ចាសសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីចាវិលជួបគ្នាម្ដងទៀតហើយជាមួយនឹងអត្ថបទព័ត៌មានខ្លីៗចាដែលមានចំណងជើងថាប្របីខ្លាំងណាស់លោកឆៃវិរិយយុទ្ធសម្រាប់ធ្វើរឿងនេះជូនទៅសិល្បករខ្មែរបាត់បង់ចំណូលមិនអាចរកអ្វីបានចា ចាប់ភ្នំពេញជាការប៉ុណ្ណាដែលក្នុងកាលៈទេសៈប្រទេសជាតិកំពុងតែរងការវាយប្រហារពីការរីករាលដាលនៃជំងឺកូវីដ-19កាន់តែខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃចារកការងារសុទ្ធតែត្រូវពន្យានិងផ្អាកស្ទើរទាំងអស់ជាហេតុធ្វើឲ្យក្រុមមនុស្សមួយចំនួនធំត្រូវបាត់បង់ប្រាក់ចំណូលចាក្នុងការចិញ្ចឹមគ្រួសារ ជាស្ដែងប្រសិនបើយើងក្រឡេកទៅមើលក្នុងវិស័យសិល្បៈវិញចានោះយើងក៏ដឹងយ៉ាងច្បាស់ថាមិនមែនគ្រប់សិល្បករសិល្បៈការនីចាក់ខ្មែរគ្រប់រូបសុទ្ធតែមានជីវភាពធូរធារឡើយចាមិនតែប៉ុណ្ណោះលក្ខណៈពេលដែលការងារត្រូវផ្អាកបាត់បង់ចំណូលថែមទៀតនោះជីវិតពួកគាត់ប្រកបជាជួបបញ្ហាជាស្ដែងជាមិនខានចា ចាំដូចសំឡឹងឃើញបែបនេះហើយទើបតារាចម្រៀងខ្មែរលោកឆៃវិរិយយុទ្ធនិងគ្រូសាបានសម្រេចចាប់ផ្ដល់ការឧបត្ថម្ភជាអង្គពីតោនដើម្បីជួយសម្រួលជីវភាពក្នុងសម័យកូវីដមិនដល់អាសន្នទៅបងប្អូនសិល្បករសិល្បៈការនីខ្មែរចាដែលកំពុងជួបការលំបាកដល់ឡែកគួរបញ្ជាក់ថានេះបើតាមការរៀបរាប់បញ្ជាក់ពីលោកហេងឡុង តំណាងសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមបានបង្ហោះក្នុងបណ្ដាញសង្គមហ្វេសប៊ុកថាដំណឹងល្អសម្រាប់សិល្បករសិល្បៈការនីមានចាជីវភាពខ្វះខាតចាអំឡុងពេលដែលបាត់បង់ប្រាក់ចំណូលក្នុងសម័យចាកូវីដ-19តារាចម្រៀងឆៃវិរិយយុទ្ធនិងគ្រូសាជាម្ចាស់អង្គម៉ាក់ស្ដេចអង្គផលិតដោយរោងម៉ាស៊ីនកិនស្រូវហាក់ខ្សែ ចាប់បានឧបត្ថម្ភអង្គចំនួន 2 តោនចាជួយសម្រួលជីវភាពសិល្បករសិល្បៈការនីលក្ខណៈជំងឺ COVID-19 កំពុងរីករាយត្បាតចាសូមទេវតាតាមថែរក្សាលោកនិងក្រុមគ្រួសារឲ្យជួបតែសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចផងដែរចា ចាត់បទខ្លឹមសារព័ត៌មានខ្លីនៃខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា